ពីមកហើយថ្ងៃក៏មកមើលមើលអើលោករកកិច្ចមកនារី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 អានារីនារីមកមនុស្សប្រុសគេវាយហើយចូលនារីម្ដងចូលមកនារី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 អស់លោកមានអ្នកចាំវាយកូនហ្នឹងនារីនារីហេអត់ឲ្យវាយទេតែទៅពីមកក្នុងវាយម្ដងហើយអេកំភូនគេនៅមកវាយហើយកុំឲ្យវាយវាយហើយវាយហើយអានេះអត់ឲ្យវាយទេចូលវាយហើយបាទហើយយ៉ាងណាអាមកចំពោះតែវាយចូលមកចឹងណាប្រាំងណាប្រាំងអាI'm not going to be here.